ស <Siser> <voi email> <253neg1> <c 1970> <laughs> ួស្តីអ្នកនរទាំងគ្នាវិលត្រឡប់មកជួបខ្ញុំបានសាជាជីថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរហើយនៅក្នុងថ្ងៃនេះអេ ඩ් មីននៅលើកយកនឹងរឿងថ្មីមួយដើម្បីយកមកសម្ដែងជូនដល់ពុកម៉ែបងប្អូនធ្វើការទស្សនាកម្សាន្តហើយរឿងមួយនេះមានចំណងជើងថា Kill Zombie ប៉ុន្តែមុននឹងចូលដល់ក្នុងសាច់រឿងរបស់យើងនោះសូមគឹមថាអ្នកទាំងអស់គ្នានឹងជួយចុច Like Subscribe ឲ្យអេ ඩ් មីនម្នាក់មួយផងហើយដើម្បីកុំឲ្យខាតពេលយូរតើតានមកទស្សនាជាមួយនឹងអេ ඩ් មីនទាំងអស់គ្នាដល់ផ្ដើមសាច់រឿងមកដល់ន អង្គគួរខ្លាចហើយមិនតែប៉ុណ្ណោះនោះបងប្រុសរបស់គាត់នឹងតែងតែទេមករំខានគាត់ជំនាញហើយនៅទីនេះនឹងក៏មានស្រីស្អាតម្នាក់ផងដែរដែលធ្វើឲ្យគេគ្រប់គ្នានឹងតែងតែចាប់អារម្មណ៍ជំនាញដែលនាងនឹងគឺមានឈ្មោះថាទេហេសហើយនៅក្នុងថ្ងៃនេះគឺវាពិតជាចម្លែកខ្លាំងមែនទែនដែលនៅសុកសុកនោះនាងក៏ស្រាប់តែមកបអ៊ូលប្រុសស្អាតរបស់យើងនឹងឲ្យចូលរួមជប់លៀងជាមួយនឹងនាងហើយអ្នកដែលធ្វើការនៅក្នុងអอฟហ្វនេះម្នាក់ម្នាក់តែងតែមកឲ្យយោបល់អាស៊ីថាឲ្យតែធ្វើអញ្ចេះធ្វើអញ្ចោះឲ្យនាងសុបាយចិត្ត ជុបត្រូវតែម្ដងមិនអីក៏គាត់នឹងធប់នោះទេក៏ប៉ុន្តែអាស៊ីសិនឹងក៏បានបដិសេធហើយនៅពេលនោះគាត់ក៏ត្រូវបានមេការរបស់គាត់នឹងដេញចេញពីកន្លែងធ្វើការមួយនឹងតែម្ដងហើយចំណែកឯបងប្រុសរបស់អាស៊ីសិនេះវិញពួកគេក៏កំពុងតែស្បែករិរីនៅកន្លែងជប់លៀងរបស់ពួកគេនឹងហើយនៅពេលដែលអាស៊ីសិរបស់យើងក៏បានរៀបចំឯវ៉ែរបានគាត់ហើយនោះក៏ក៏បានបញ្ញាល់បញ្ញាល់មកជួបជាមួយនឹងបងប្រុសរបស់គាត់តែម្ដងក៏ព្រោះតែមោនឹងក៏ក៏មានរួមចំណែកនៅក្នុងការធ្វើឲ្យអាស៊ីសិនឹងត្រូវបានគេដេញចេញនោះដែរហើយនៅពេលដែលដឹងនាំនឹងថាបងប្រុសរបស់ខ្លួនត្រូវបានគេដេញចេញនោះក៏ក៏ធ្វើការប្រមូលបងប្រុសរបស់គាត់នឹងឲ្យមកធ្វើការរស់ស៊ីជាមួយនឹងគាត់វិញហើយនៅពេលដែលគាត់កំពុង តាំងពីនិយាយជាមួយនឹងប្រុសរបស់គាត់ហ្នឹងគាត់ក៏ច្រឡំដៃធ្វើការគប់បាល់ទៅចំក្តារមុខចែស្អាតម្នាក់បាំងតែម្ដងហើយចែម្នាក់ហ្នឹងគឺជាសងសារបស់មិនុរម្នាក់ដែលមានឥទ្ធិពលនៅកលានកម្ពុជាមួយហ្នឹងហើយនៅពេលនោះពូកញ្ញាញ់ហ្នឹងក៏ក៏បានធ្វើការលើកដៃខ្វាច់កូនចែរបស់គាត់ទាំងពីរហ្នឹងក៏បាន chainId មកខ្វប់តែម្ដងក្រោយមកអាស៊ីសជាមួយនឹងបងប្រុសរបស់គាត់ហ្នឹងក៏ត្រូវបានប៉ូលិសចាប់យកដាក់គុកតែម្ដងទៅហើយពួកគេទាំងអនខេនហ្នឹងក៏បានមកជាប់គុកជាមួយនឹងទូប្រុសរបស់យើងដែរហើយនៅពេលដែលអ្នកទាំងបួនកំពុងតែធ្វើការជាប់គុកនោះពួកគេនៅតែមិនព្រមឈប់ឆ្លោះគ្នាទៀតហើយពួកគេហ្នឹងនៅតែប្រកែកគ្នាលើពេញនឹងឯងហើយរហូតពេលនោះចែស្អាតប៉ូលីសហ្ន ម្នាក់ទៀតនឹងយកមកញាត់ចូលក្នុងបន្ទប់គុំខាំងមួយនឹងដែរហើយពួកគេក៏បានអុសកឡាដាក់ចែះស្អាតប្រលិះហ្នឹងតែរំពេចនោះហ្នឹងចែះហ្នឹងក៏ក៏បានយកឧបករណ៍ឆ្អាក់របស់គាត់ហ្នឹងឆ្អាក់ចំក្តារក្របអាប៉ិមុខខ្មៅនៅតែម្ដងទៅហើយជំនាញអទេសនៅវិញគាត់ក៏កំពុងតែសម្លឹងមើលទៅកញ្ចក់ហើយនឹកឃើញទៅដល់អាស៊ីជេនិចហើយរំពេចនោះអាប៉ិមេកាហ្នឹងក៏ក៏បានមកអុសកឡាដាក់ចែះស្អាតរបស់យើងតែម្ដងដែលគាត់ក៏គិតថានឹងបានឌីសាញជាមួយនឹងចែះស្អាតនឹងឯងក៏ប៉ុន្តែចែះស្អាតរបស់យើងក៏ក៏បានធ្វើការបដិសេសទៅហើយរំពេចនោះក៏ស្រាប់តែមានយានអវកាសមួយហោះទ្រំរោមរោផានៃរបស់យើងហើយវាក៏បានហោះទៅបុកអាគីដែលទ ធ្វើឲ្យមានការរំជួយដូចជាខ្លាំងហើយនៅពេលដែលគ្រប់យ៉ាងវាបានស្ងប់ស្ងាត់នោះអាបទៅគុំខែងនោះវាក៏បានបើកទ្វារអូតូម៉ាទិកតែម្ដងទៅធ្វើឲ្យពួកគេនាំគ្នាចេញពីបទៅគុំខែងនឹងមកហើយពួកគេប្រហែលជានឹងក៏បានប្រមឈប់ជ្រោះគ្នាទៀតមានតែអាស៊ីធឺម៉ីណែតតែប៉ុណ្ណោះដែលគាត់បានដើរចេញមកពីក្រុមពួកនឹងហើយកំពុងតែឈមមើលនៅអាកាសធាតុជុំវិញខ្លួនរបស់គាត់ត្រឡប់មកពួកគេក៏បាននាំគ្នាចេញពីក្នុងបទៅគុំខែងតែម្ដងទៅហើយចំណែកអាស៊ីរបស់យើងនេះវិញគាត់ក៏បាននៅទូរទស្សន៍របស់គាត់មកស្ដាប់ហើយគាត់ក៏ស្រាប់តែលើកសូសំឡេងថាបាននិយាយថាបងឯងមកជួយខ្ញុំបន្តិចមកឥឡូវនេះនៅក្នុងអอฟិសរបស់យើងនឹងគឺពោពេញទៅដោយពួក zombie ពេញនឹងឯងហើយនៅពេលដែលពួកគេបានចេញមកដល់ខាងក្រៅនោះពួកគេក៏បានឃើញថាជុំវិញខ្លួននឹងទីក្រុងមួយនោះក៏បានរលំរលាយតិចៗអស់រលីងតែម្ដងហើយរងពេទ្យនឹងនោះក៏ស្ទើរតែមាន Jeep មួយនោះក៏បានជាទេរបស់គាត់មកដល់កន្លែងនោះក៏បានបុកជាមួយនឹងមិត្តភក្តិរបស់អាស៊ីផាំងតែម្ដងហើយនៅពេលដែលអមស្រីម្នាក់នឹងគាត់បានដឹងខ្លួនមកវិញនឹងគាត់ក៏បានខ្លាចខ្លួនទៅជា zombie តែម្ដងហើយគាត់ក៏បានធ្វើកាតដេញខំពួកគេនឹងឯងតែរងពេទ្យនឹងនោះប៉ូលីសស្រីស្អាតនឹង តាមភ្នាក់ងាររបស់គាត់ទេគាត់ក៏បានរត់ទៅខាងឆ្វេងនៃណាធ្វើមិនដឹងក្រោយមកពួកគេក៏បានមកអង្គុយមើលព័ត៌មានតែម្ដងក្រោយមកពួកគេក៏បាននឹងថារឿងរ៉ាវទាំងអស់នោះគឺការឡើងដោយសារតាយិនអព្ភកាសមួយដោយសារតើនៅលើយិននឹងគឺមានជាតិពុលអ្វីមួយយ៉ាងបានផ្សាយភីធ្វើឲ្យមនុស្សយើងនឹងខ្លាំងទៅជាซอมบี้ហើយចែប៉លីងគាត់ក៏បាននិយាយថាពួកយើងគឺត្រូវនៅទីនេះហើយដើម្បីរងចាំកម្លាំងចំនួនគេមកជួយពួកយើងហើយនិយាយមិនតวนពុតវិមតផងនោះក៏ស្រាប់តែមានពួកซอมบี้នេះវាបានចេញមក តែប្រុសស្អាតរបស់យើងគាត់ក៏បានរត់ត្រឡប់មកវិញហើយគាត់ក៏បានធ្វើការចាត់ការយេប៉េកាចារនឹងតែម្ដងតទៅក្រោយមកទីពួកគេក៏បានធ្វើការនាំភ្នាក់ងារជីឡានចេញមកពីកន្លែងប៉ោះបលិសហ្នឹងហើយក្រោយមកគេក៏បានចូលទៅក្នុងស្ថានមួយកន្លែងដើម្បីរកឧបករណ៍ផ្សេងៗធ្វើជាអាវុធរបស់ពួកគេហើយចំណែកថេនៅវិញគាត់ក៏មិនតន់ស្លាប់ដូចគ្នាគាត់ក៏ក compong <coughs> តែរត់គេចពីពួកសំពីដូចគ្នានឹងឯងហើយគាត់ក៏បានធ្វើការតែទូរស័ព្ទមករអាស៊ីរបស់យើងហើយសុំវោឲ្យអាស៊ីហ្នឹងទៅជួយគាត់ ហើយគាត់ក៏បាននិយាយថាដើម្បីស្រីពួកយេស៊ូស្លាប់ហើយក្រោយមកនោះពួកគេក៏បានទរៀបចំអាវុធរៀងរៀងខ្លួនតែម្ដងហើយចំណែកបងប្រុសរបស់អាស៊ីនេះវិញអត់មានខ្វល់ខ្វល់អីទេគាត់ប្រុងទៅលុយលុយនៅកន្លែងលូអីវ៉ាន់មួយហ្នឹងហើយចូលរៀនគាត់ក៏បានមកនិយាយថាកុំបាក់បែកបើថាចង់មកលុយនោះកន្លែងទានាគារបស់គ្នាលុយលង្កោដូចភ្នំអញ្ចឹងហើយក្រោយមកពួកគេក៏បានដាល់ចាញ់ពីក្នុងហាងមួយហ្នឹងមកដោយមាននៅអាវុធគ្រប់គ្រប់ដៃតែម្ដងហើយចំណែកអាស៊ីនេះវិញគាត់នៅតែមានចង់ទៅជ ពួកគេនឹងចូលទៅកន្លែងក راس ឡានមួយហ្នឹងហើយរបៀបនោះពួកជាងឡានហ្នឹងក៏បានយកថ្នាំអ្វីមួយយ៉ាងដែលផលិតបានពីពួកស៊ូមប៊ីហ្នឹងយកមកចាក់ឡានដើម្បីអួតដល់ពួកគេហើយគ្នាគ្នារបស់អាស៊ីហ្នឹងក៏បានស៊ូថាចាំចោះមិតភ័ក្ររបស់បងឯងដែលបានយកអាថ្នាំពុលហ្នឹងមកទៅណាបាក់ដែរចុះតែពេលងាកទៅអាប៉ិនឹងខ្ល ਾਇ ដូចជាស៊ូមប៊ីវត្តទៅហើយហើយរបៀបនោះហ្នឹងស៊ូមប៊ីដែលជាមិតភ័ក្ររបស់គាត់ហ្នឹងក៏បានខំគាត់ស្លាប់បាត់វងជីវិតតែម្ដងទៅហើយចំណែកថេនេះវិញក៏ក៏ ឯងហើយក្រោយមកពួកគេក៏បានធ្វើការបំបាយគ្នាជាពីក្រុមចំណែកអាស៊ីនឹងក៏ក៏បាននៅជាមួយនឹងចែកស្បានជំនាញរបស់ប៉ូលីសហ្នឹងហើយចំណែកម៉ូដែលជាបងប្រុសរបស់អាស៊ីហ្នឹងពួកគាត់ក៏កំពុងតែធ្វើដំណើរទៅកាន់តនេគីដែលមានម៉ូជូលីហើយចេវីពួកគេក៏បានធ្វើការបើកទូតទៅនេគីហើយរៀបចំលុយដាក់ក្នុងកាបូបរបស់ពួកគេតែម្ដងហើយចំណែកណូឡែនក៏ក៏បានមករកអីញ៉ាំហើយគាត់ក៏បានឃើញនំខេកមួយដែលធ្លាក់មួយកន្លែងតែរំពេចនោះហ្នឹងក៏ត្រូវបានសំប៊ីមួយហ្នឹងងើបមក ញញួរនឹងវាយពួកស៊ុំប៊ីនឹងឲ្យជាផ្លូវគាត់តែម្ដងហើយចំណែកពួកមោនេះវិញគាត់ក៏ត្រូវបានចូលលីនឹងបាវគាត់ហើយទុកឲ្យពួកគេនៅកន្លែងមួយនឹងក្រោយមកមោគាត់ក៏បានតែទូរស័ព្ទទៅកាន់បងប្រុសរបស់គាត់ដើម្បីឲ្យបងប្រុសរបស់គាត់មកជួយគាត់ផងដោយសារតែពេលនេះនឹងគឺពួកស៊ុំប៊ីនឹងបាត់ផ្លូវគាត់ចេញអស់ហើយមិនឲ្យគាត់ចេញតារួចទេហើយចំណែកណូឡែននេះវិញនៅពេលនេះនឹងគាត់ក៏បានខ្លាយទៅជាស៊ុំប៊ីទៅហើយទៅពួកគេនឹងសម្រាប់ຈັດសម្លាប់គាត់ចោលតែម្ដងទៅហើយអាស៊ីជាមួយនឹង គាត់ក่อนម្ដងទៀតតែគាត់បានធ្វើឲ្យអាឡានមួយដែលបានឈប់នៅគិតគាត់កំពុងតែពួរហ្នឹងវាបានមកលឺសំឡេងទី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 ឡើងចឹងណាហើយពួកซอมบี้នៅវិញនៅពេលដែលលឺសូរសំឡេងឡានហ្នឹងវាក៏បានធ្វើការបាយមករកសំឡេងហ្នឹងតែម្ដងក្រោយមកទៀតអាស៊ីជាមួយនឹងចែស្អាតហ្នឹងក៏បានជួយមិត្តភក្តិរបស់គេបានសម្អាតហើយរូបពេលនោះពួកគេក៏បានងើបវែងផ្លៅទៅធ្វើឲ្យពួកซอมบี้ហ្នឹងមករោមពួកគេជិតឈឹងតែម្ដងហើយរំពេលនោះក៏ស្រាប់តែមានប្រុសស្អាតពីរ របស់គាត់ងាយពេលនោះពួកซอมบี้ក៏បានធ្វើការវាយគ្នាទៅវិញទៅមកតែម្ដងទៅហើយពួកគេទាំងអស់គ្នាក៏បានឈរមើលซอมบี้វាយគ្នានៅនឹងឯងហើយនៅពេលដែលគុនចារซอมบี้របស់គាត់ធ្វើការកម្ចាត់អະซอมบี้ចារអក្រនឹងអស់ហើយនោះគាត់ក៏បានធ្វើការដោះលែងគុនចារซอมบี้របស់គាត់តែម្ដងហើយក្រោយមកពួកគេក៏បានមកជួបជាមួយនឹងពួកតាហានដែលសុំឲ្យពួកតាហាននឹងទៅជួយថេថងតែពួកតាហាននឹងអត់មានខ្វាយខ្វល់អីនោះទេទៅធ្វើឲ្យអាស៊ីនឹងក៏ក៏សម្រេចចិត្តបើកឡានត ដែលល្អខ្លាំងមែនទែនដែលឡានរបស់ពួកគេដែលបានបើកមកហ្នឹងគឺមាននូវអាវុធជាច្រើនគ្រឿងហើយចេហ្វីហ្នឹងក៏ក៏សម្រេចចិត្តនៅខាងក្រៅដើម្បីធ្វើការពន្យាពេលឲ្យពួកគេទាំងបីនាក់ហ្នឹងឡើងទៅជួយ test ហើយអ្នកទាំងបីក៏បានឡើងតាមចម្ការយន្តតែសយខ្លាំងមែនទែនតែចម្ការយន្តហ្នឹងវាខូចប្រើការមិនការទៀតក្រុមពេញនោះពួកគេក៏បានរត់បួនពួកសំមប៊ីសិនកុំឲ្យវាខើចអញ្ចឹងណាហើយដោយសារតែពួកសំមប៊ីច្រានពេកទៅធ្វើឲ្យចេហ្វីហ្នឹងមិនអាចរារាំងវាបានទេក៏ក៏បានសម្រេចចិត្ត ដែលជាមួយគាត់នឹងឲ្យមកជួយគាត់នឹងឯងហើយនៅពេលនោះនឹងមិត្តភក្តិរបស់អាស៊ីនឹងគាត់បានខឹងខ្លាំងមែនតேគាត់បាននិយាយថាអាបកាច់ឯងមកជួយមនុស្សស្រីឲ្យចឹងមែនខំស្រឡាញ់គេអស់ប្រច័ណ្ឌតែគេធ្វើរកកផាលដាក់ឯងហ្នឹងហើយរំពេចនោះនោះពួក зоম্ব ីនឹងវាក៏បានចម្រុកមកយ៉ាងច្រើនទៅធ្វើឲ្យពួកគេនឹងបាយផ្លូវគ្នាទៅពីរក្រុមហើយចំណាយទូប្រុសរបស់យើងគាត់ក៏បានមកឈូកគៀនជាងតែម្នាក់ឯងហើយគាត់ក៏បានដាក់ទូរស័ព្ទរបស់គាត់នឹងទេទៅការ test ទៅທາງ test នៅណាខ្ញុំមកជួយហើយ មកជួយហើយថែមទៀតមកបបាក់មុខគាត់ចឹងទៀតចឹងហ្នឹងណាហើយចំណែកអាថេសនៅវិញកំពុងតឡាំងចិត្តដល់តាមប្រើនេះនោះក៏ស្រាប់តែមេរបស់គាត់ដែលខ្ល ਾਇ ទៅជាស៊ូមប៊ីនោះក៏បានមកចាត់ការពួកគាត់ហើយថេសក៏ត្រូវបានមេរបស់គាត់នឹងខំសម្លាប់នៅក្នុងកន្លែងហ្នឹងទៅហើយចំណែកពួកស៊ូមប៊ីនៅខាងក្រៅអាកាសវិញពួកវាក៏បានតម្រង់មកកន្លែងអាកាសមួយដែលពួកអាស៊ីកំពុងទៅនៅនឹងឯងហើយចំណែកអាស៊ីនៅវិញគាត់ក៏បានព្យាយាមរស់បងប្រុសរបស់គាត់រំពេចនោះនឹងពួកគេក៏បានជួបគ្នាវិញហើយរំពេចនោះពួកគេក៏បាន ហើយរូបពេជ្រនោះវិញរដ្ឋាភិបាលក៏បានបញ្ជូនបុរុសម្នាក់ដែលគាត់គឺជាអ្នកជំនាញខាងសាធារណពលផ្សេងផ្សេងឲ្យមកជួយស៊ើបស្រួរដល់ពួកគេនឹងឯងហើយមិនតែប៉ុណ្ណោះនៅលើខ្លួនគាត់នឹងពព្វពេញទៅដោយអាវុធគ្រប់ប្រភេទយ៉ាងហើយនៅពេលដែលគាត់កំពុងតែអូននឹងអាញ់ពីអ្នកខ្លាំងមានគ្រប់បាយគ្រប់អីរូបពេជ្រនោះក៏ស្ងប់ទៅស៊ុំប៊ីមួយនឹងក៏បានហក់មកខាំជើងគាត់គ្រឹបតែម្ដងហើយចំណែកប៉ូលីសស្អាតរបស់យើងនេះវិញគាត់ក៏បានជួយជាមួយនឹងថេដែលខ្ល้ายទៅជាស៊ុំប៊ីហើយនោះពួកគេតាំងពីនេះក ការដាស់ចេញពីកន្លែងមួយហ្នឹងទាំងខ្លួនរបស់គាត់ហ្នឹងខ្ល្លាយទៅជាซอมบี้បាត់ទៅហើយក៏ប៉ុន្តែគាត់មិនបានដាស់ចេញទៅណាឆ្ងាយទេគាត់ក៏បានបាយមកខំពួកគេវិញដល់រំពេចនោះហ្នឹងមោក៏ក៏សុខចិត្តឲ្យซอมบี้នឹងខំដើម្បីធ្វើការ pungepel ឲ្យបងប្អូនរបស់គាត់ទៅដាក់ក្របបាយទាំងឯងហើយគាត់ក៏បានធ្វើការຈັດការនូវซอมบี้ដែលពងខំបងប្រុសរបស់គាត់ហ្នឹងបានសម្រេចហើយក្រោយមកហ្នឹងទាំងពីរនាក់បងប្អូនក៏បានធ្វើការលៀគ្នាតាមម្ដងទៅហើយក្រោយមកអាស៊ីហ្នឹងក៏បានមកតាមរលប៉ូលីសស្អាតរបស់យើងវិញហើយនៅពេលដែលគាត់កំពុងតែដាស់ដាស់ហ្នឹងក៏បានជួជជាមួយនឹងមេគាត់ដែលខ្ល្លាយទៅជាซอมបี้ហ្នឹងគាត់ក៏បានធ្វើការសម្រេចចិត្តបាញ់ទៅលើមេរបស់គាត់ផាំងផាំង ម្ដងទៅដោយគាត់មិនបានគិតអ្វីច្រើននោះទេហើយចំណាយចែកស្អាតប៉លីសរបស់យើងនៅវិញគាត់គាត់មិនតានបានឈប់វៃគ្នាជាមួយនឹងអាស៊ុំ B ទេដែរហើយនៅពេលដែលអាស៊ីក៏បានមកដល់នោះចែកស្អាតប៉លីសនឹងក៏បានតតក្បាលស៊ុំ B នឹងដាច់ក្បាលប៉တ်តែម្ដងទៅហើយនៅពេលដែលពួកគេបានជួបគ្នានោះអាក្របបាយនឹងវាក៏បានចិត្តផ្ទុះដូចគ្នាដែរហើយអាស៊ីជាមួយនឹងចែកស្អាតប៉លីសនឹងក៏បានរត់មកជួបជាមួយមិត្តភក្តិរបស់គាត់ពួកគេក៏បាននាំគ្នាបញ្ញាបញ្ញារត់ចុះពីលើអាគែមួយ ប៉ុណ្ណឹងឯអ្នកនរគ្នាហើយជាចុងក្រោយអេឌីមីនក៏សំខាន់តេភ័យតូចចំពូពាកបិទលើលឺដោយបកាណឹងមួយមិញសំរុំសូមមេត្តាពុកម៉ែបងប្អូនអធិស្ឋានដល់អេឌីមីនផងហើយបើសិនជាចុចចិត្តកំផ្លិតចុច Like Subscribe តសញ្ញាកណ្ដឹងឲ្យអេឌីមីនម្នាក់មួយផងជាចុងក្រោយក៏សូមអរគុណសូមជម្រាបសួរ